យោងតាមការព្យាករណ៍របស់ក្រសួងធនធានទឹកនិងឧតុនិយមបានបង្ហាញថានៅដើមឆ្នាំ2019ខាងមុខនេះព្រះរាជាណាចក្រកម្ពុជានឹងទទួលរងដោយប្រយោលពីឥទ្ធិពលបាតុភូតអែលនីណូបង្កឲ្យអាកាសធាតុក្តៅហួតហែងសីតុណ្ហភាពអតិបរមាពេលខ្លះអាចហក់ឡើងទៅដល់40ទៅ42អង្សាសេពិសេសក្នុងខែមេសានិងខែឧសភានេះមានភ្លៀងកក់ខែតិចមានបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់កើតឡើងច្រើនហើយរដូវវស្សាក៏មកដល់យឺតជាងបណ្ដាឆ្នាំកន្លងទៅដែរយោងតាមស្ថានភាពអាកាសធាតុដូចបានជម្រាបជូនខាងលើនេះរាជរដ្ឋាភិបាលបានណែនាំឲ្យកសិករធ្វើស្រែបានតែម្ដងប៉ុណ្ណោះក្នុងឆ្នាំ2019នេះគឺមិនឲ្យធ្វើស្រូវប្រាំងទេទោះបីជាទឹកនៅតាមបណ្ដាលអាងដែលបានរក្សាទុកនិងកន្លែងមួយចំនួនមានទឹកធម្មជាតិក៏ដោយគួរគប្បីរក្សាទឹកនោះទុកសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃនិងដាំដំណាំរួមផ្សំផ្សេងៗទៀតក្រៅពីដំណាំស្រូវក្រសួងស្ថាប័នអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ត្រូវចូលរួមចាត់វិធានការថែរក្សាទឹកទុកឲ្យបានល្អដើម្បីផ្គត់ផ្គង់សម្រាប់តែការប្រើប្រាស់ប្រចាំថ្ងៃតែប៉ុណ្ណោះរហូតដល់ពេលមានភ្លៀងធ្លាក់ជាធម្មតាឡើងវិញអនុវត្តតាមសារាចរណែនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងការថែរក្សាទឹកទុកកាលពីពេលថ្មីថ្មីនេះលោកឆៃគឺម៉ុងអភិបាលស្រុកកណ្ដៀងសហការជាមួយមន្ទីរធនធានទឹកនិងអូតូនីយមបានចាត់វិធានការបិទទំនប់ទឹកចរិតបញ្ចាលទឹកចូលទៅតាមប្រឡាយមេនិងប្រឡាយរងដើម្បីស្តុបទឹកតាមបឹងបួរអាងនិងផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋបូមដាក់តាមស្រះទុកសម្រាប់ប្រើប្រាស់ពេលមានបាតុភូតកើតឡើងនាពេលខាងមុខនេះតែកតិននឹងបញ្ហានេះលោកឆៃគឺម៉ងអភិបាលស្រុកកណ្ដៀងបានមានប្រសាសន៍យ៉ាងដូចនេះថាសូមអរគុណបាទទីតាំងភូមិសាស្ត្រស្រុកកណ្ដៀងយើងនេះគឺជាស្រុកមួយនៅក្នុងចំណោម5ស្រុកមួយក្រុងរបស់ខេត្តពោធិ៍សាត់ហើយស្ថិតនៅប៉ែកខាងជើងនៃទីរួមខេត្តមានបដោយផ្លូវចំនួន8គីឡូម៉ែត្រពីទីរួមខេត្តពោធិ៍សាត់បាទហើយក្នុងនោះយើងមាន9ឃុំបាទស្មើនឹង110ភូមិដែលមានប្រជាពលរដ្ឋចំនួន16,000នាក់គ្រួសារស្មើនឹង67,000នាក់ទាក់ទងទៅនឹងសារាចរណែនាំបាទរបស់ប្រមុខរដ្ឋាភិបាលដែលមានសម្ដេចព្រះមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃប្រទេសជាតិកម្ពុជាបានណែនាំនៅពីស្ដីពីវិធានការរក្សាទឹកទុកប្រើប្រាស់នៅរដូវប្រាំងក្នុងឆ្នាំ2019នេះបាទយើងដឹងហើយថានៅក្នុងឆ្នាំ2019នេះអាកាសធាតុបាននៃរដូវប្រាំងគឺអូសបន្លាយពេលវែងហើយនៃសីតុណ្ហភាពឡើងចន្លោះពី40ទៅ42ដឺក្រេអង្សាសេបាទដូច្នេះមានន័យថាធ្វើឲ្យកម្ដៅក្តៅខ្លាំងបាទហើយការប្រើប្រាស់ទឹកក៏មានការខ្វះខាតច្រើនជាមួយគ្នានឹងការចាត់វិធានការនៃការប្រើប្រាស់ទឹកនៅសិង្ហមូលដ្ឋានសព្ទានេះគឺយើងបានសហការជាមួយនឹងមន្ត្រីធនធានទឹកខេត្តពោធិ៍សាត់បាទគឺមានផែនការនៃការផ្ដល់ទឹកមកតាមទំនប់បាទចរិតយើងបាទដែលទំនប់ចរិតនេះមានប្រឡាយមេចំនួន1ហើយប្រឡាយរងចំនួន17បាទក្នុងនោះយើងបានរៀបចំផែនការបាទឲ្យជាមេឃុំបាទមេឃុំនឹងជាប្រវត្តិសហគមន៍ប្រើប្រាស់ទឹកគឺមានផែនការល្អអត់អន់បាទរៀបចំជាការវិភាគសម្រាប់បើកចូលប្រឡាយរងបាទនីមួយៗទៅតាមពេលវេលាដែលយើងបានកំណត់ធ្វើផែនការកំណត់ជាមួយគ្នាច្បាស់លាស់បាទ
ជាមួយគ្នានេះដែរពេលដែលយើងបានទទួលទឹកពីស្ទឹងបាទអាងស្ទឹងពោធិ៍សាត់មកបាទយើងឲ្យបលាយមេគឺទុករយៈពេលមួយសប្តាហ៍បាទដើម្បីឲ្យពេញនៅបលាយមេសិនហើយបានយើងបញ្ចេញទៅតាមបលាយរងនីមួយនីមួយបាទដោយរៀបពីក្រោមឡើងមកលើគេថាបលាយដែលទាបជាងគេបាទដូចនៅបលាយមេនៅច្រាប់យើងចុងនៃបលាយគឺគេថានៅលុកសៃហុងលុកសៃអញ្ចឹងរាប់ពីហុងលុកសៃមកចំនួន17បលាយរងនេះគឺបើកពីទាបបាទឲ្យបលាយរងដែលទាបជាងគេគឺបើកបានទឹកប្រើប្រាស់សិនរួចហើយបានមកបើកបន្តបន្តទៀតរហូតដល់ណែបលាយរងបលាយទី1បន្តដើមចំពោះស្រៈសហស្រះបាទស្រះប្រាស់ប្រើក្នុងសុកដៀងមានសរុបមានចំនួន121ស្រះហើយបឹងសហគមន៍មានចំនួន4បាទហើយអណ្ដូងមានចំនួន378អណ្ដូងទាំងទាំងអណ្ដូងស្នប់និងអណ្ដូងណែដងដៃសម្រាប់នៃការផ្គត់ផ្គង់ទឹកមកតាមខាងពោសាត់ស្ទឹងពោសាត់នៃចំនួន2លើកលើកនេះជាលើកទី2បាទហើយក៏គិតថារយៈពេល2នេះទៅដល់ខែ4និងខែ5ដែលសីតុណ្ហភាពឡើងក្តៅខ្លាំងនោះយើងបានមកផ្សព្វផ្សាយហើយចូលអនុវត្តជាមួយនឹងតាមដានអនុវត្តជាមួយនឹងជាប្រវត្តិឲ្យពួកគាត់បាទបូមទឹកដែលមាននៅក្នុងអាងបាទក្នុងបលាយនេះនិងបលាយរងនីមួយៗបញ្ចូលទៅក្នុងស្រះបាទគ្រប់ស្រះទាំងអស់បាទហើយដាក់ក្នុងអាងក្នុងពាងនៃផ្ទះជាប្រវត្តិតាមមូលដ្ឋានឲ្យរក្សាទឹកទុកប្រើប្រាស់ហើយក៏បានផ្សព្វផ្សាយដែរតាមសាធារណជនឯណោះនោះមិនឲ្យបងប្អូនជាប្រវត្តិយើងអនុវត្តធ្វើស្រែប្រាំងជាលើកទី2ទេព្រោះអីលើកនេះបាទបាទគឺជាបាទឱកាសមួយសម្រាប់បងប្អូនជាប្រវត្តិយើងយកទឹកមកប្រើប្រាស់សម្រាប់ជាការប្រើប្រាស់ចាំថ្ងៃវិញទាំង9ឃុំនៃស្រុកកណ្ដៀងយើងនេះបញ្ហាប្រឈមសម្រាប់ការខ្វះខាតទឹកគឺមានឃុំកោះជុំបាទផ្នែកខាងឃុំកោះជុំនេះគឺឃុំពីរដែលដាច់ស្រយាលជាងគេគឺមានឃុំទូលគូនិងឃុំគៀនបាទហើយបើផ្នែកខាងលើនៃភូមិនៃឃុំកោះជុំគឺយើងទទួលបានទឹកស្អាតប្រើប្រាស់បាទហើយជាមួយគ្នានេះដែរក៏សូមបញ្ជាក់ថាសម្រាប់ការប្រើប្រាស់ទឹកស្អាតរបស់រដ្ឋបាលទឹកបាទយើងមានបានទទួលបាន4ភូមិមានឃុំវាលយើងបានស្ទើរតែគ្រប់ក្នុងផ្ទះហើយបាទព្រោះឲ្យយើងចិត្តទៅជាប់ក្រុងពោធិ៍សាត់បាទឃុំលងវិលបានមួយភាគខ្លះហើយយើងថាពាក់កដាលនៃឃុំដែរហើយឃុំស្វាយលួងបាន 80% និងឃុំកណៀងបានមក 700% បាទសរុបសម្រាប់110ឃុំដែលយើងបានទទួលទឹកស្អាតប្រើប្រាស់គឺបាន55ឃុំចំពោះឃុំដែលប្រឈមនេះយើងបានដោះស្រាយជំហានទី1បាទជំហានទី1មានមួយឃុំបាទមួយឃុំដែលប្រឈមក្នុងការប្រើប្រាស់ទឹកនៅរដូវប្រាំងនៅជាពិសេសខែ4ខែ5ខាងនេះបាទវិធានការបច្ចុប្បន្នជុំវិធានការទី1ដែលយើងបានធ្វើគឺជីកបលាយបាទជីកបលាយយកមុខទឹកបន្ថែមឲ្យចូលទៅដល់ពីឃុំសែស្ដុកបាទឃុំចម្រេះបាទយើងបញ្ជូនទៅទួលគូបាទបលាយនោះវាមានប្រវែង4គីឡូម៉ែត្រប៉ុន្តែបើយើងបើកមុខទឹកបាទតែ300ម៉ែត្រទេអញ្ចឹងយើងបានជាយមយកអិចបកាយដើម្បីឲ្យនាំទឹកពីបឹងចម្រេះនៅក្នុងខ្សែស្ដុកទៅទួលគូបាទបន្ទាប់មកទៀតយើងគាត់ណាស្ដាបាទស្ដាដែលបលាយស្រាប់បាទស្ដាបលាយដែលមានស្រាប់ណែ
ឲ្យទឹកហូរទៅដល់អ្នកទូគូដើម្បីអ្នកទូគូនឹងគុំទៀននឹងគុំខ្សែគុំកោះជុំបានប្រើប្រាស់នេះយើងជីជាមយកទឹកមកយកទឹកយកមុខទឹកបើកមុខទឹកដើម្បីបានទឹកទៅដល់នៅតំបន់ដែលដាច់ស្រយ៉ាលបាទហើយយើងបានក្នុងកំពុងតែដោះស្រាយហើយចំណុចមួយទៀតដែរក៏យើងបានឲ្យជាប្រវត្តិនឹងអាជ្ញាធរគុំជាពិសេសអាជ្ញាធរគុំបានដឹកនាំជាប្រវត្តិក្នុងបូមទឹកដាក់ក្នុងស្រះសហគមន៍បាទនៅទូគូនៅគុំទីនេះមានស្រះចំនួន2កន្លែងធំធំបាទមានស្រះវត្តហើយនៅស្រះសហគមន៍មួយកន្លែងទៀតនៅក្នុងគុំអញ្ចឹងយើងបានឲ្យបានសបផ្សាយហើយនឹងចូលរួមបាទអាជ្ញាធរគុំជាមួយនឹងជាប្រវត្តិព្រោះមិនបូមទឹកដែលមានបាទបច្ចុប្បន្ននេះបាទទៅចូលនៅក្នុងស្រះទាំងពីរកន្លែងនេះឲ្យបានពេញបាទហើយនៅថ្ងៃខាងមុខទៀតបើសិនជាបាទថ្ងៃ4ខែ5លងពេលនោះបើសិនជាអស់ទឹកបាទថាស្រះទាំងពីរហ្នឹងវាអស់ទឹកអញ្ចឹងយើងមានតែសុំអន្តរាគមន៍ឡានដឹកទឹកចែកជូនពួកនេះក៏ដាក់នៅក្នុងបញ្ចូលនៅក្នុងស្រះដើម្បីឲ្យបងប្អូនជាប្រត់ថាមានលទ្ធភាពប្រើប្រាស់បាទបាទជាចុងក្រោយនេះបាទខ្ញុំមានញាតិស្រុកបាទសូមសបផ្សាយបាទចូលរួមអនុវត្តឲ្យបានពេញលេញជាមួយនឹងស្រាចរណៃនោមរបស់គុំភីបាទភីបាលបាទសូមប្រើប្រាស់ទឹកដោយភាពសន្សំសំចៃបាទយើងឃើញថាបច្ចុប្បន្នការប្រើប្រាស់ទឹកស្រោចស្រពសម្រាប់វិស័យកសិកម្មយើងថាមានការបញ្ហាប្រឈមប៉ុន្តែអ្វីដែលប្រឈមខ្លាំងជាងនឹងទៀតគឺថ្ងៃខាងមុខមកខែក្នុងខែមេសាខែឧសភានេះគិតថាប្រឈមខ្លាំងគឺទឹកសម្រាប់ប្រើប្រាស់ជីវភាពប្រចាំថ្ងៃបាទទាំងសត្វទាំងមនុស្សបាទការប្រើប្រាស់ជីវភាពប្រចាំថ្ងៃនេះយើងប្រើប្រាស់ទាំងការសម្អាតខ្លួនការប្រើប្រាស់នៅសម្ភារៈផ្សេងផ្សេងជាពិសេសគឺទឹកប្រើប្រាស់សម្រាប់បរិភោគបាទអញ្ចឹងទេក្នុងនាមអ្នកធរគ្រប់យើងសូមមេចសបផ្សាយដល់បងប្អូនជាតិរបស់យើងគឺមានស្មារតីបាទក្នុងការសន្សំសំចៃកុំឲ្យខ្ជិលខ្ជាយទឹកហើយយើងមើលឃើញថាតាមបណ្ដាដីស្ទឹងដែលហូរចាក់ចូលទៅក្នុងទន្លេបាទយើងព្យាយាមទប់បាទទប់ស្កាត់បាទមិនឲ្យទឹកហូរចូលនៅក្នុងទន្លេទេបាទថាយើងព្យាយាមអស់លទ្ធភាពខ្មិចមិនខ្ជិលខ្ជាយទឹកទាំងអស់នោះទេបាទហើយមួយទៀតបាទពាក់ព័ន្ធជាមួយនឹងសារាចរណែនាំរបស់គណៈទីរដ្ឋាភិបាលនេះក៏បានបញ្ជាក់ថានៅក្នុងកំឡុងពេលដែលមានគ្រោះទាំងស្ងួតនេះក៏មានខ្យល់កត្រាដែរបាទសូមបងប្អូនទាំងអស់បាទពាក់ព័ន្ធជាមួយនឹងបញ្ហាលំនៅឋានសូមឲ្យមានការប្រុងប្រយ័ត្នហើយក៏មានភ្លៀងមានអកោរន្ទះផ្សេងផ្សេងបាទមានការជួយក៏មានការប្រុងប្រយ័ត្នខ្ពស់ទៅគ្នាដើម្បីគេចផុតពីគ្រោះថ្នាក់ដែលកើតឡើងជាយថាហេតុបាទសូមអរគុណ